រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragol ជម្រើសកាន់តែប្រសើរ Eragol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Master Potato រសជាតិនៃភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិនបាទឡាប់កម្មកម្មវិធី Eragol Family Challenge ទស្សនិកជនឯកំពុងតែតាមដានទស្សនានៅតាមកិច្ចអាធានប្រកបជាសบายរីករាយតាមរយៈកម្មវិធីរបស់យើងខ្ញុំហើយកុំភ្លេចណាកត់សម្គាល់ក្រុមពសនិងក្រុមពក្រហមថាតើនៅក្នុងសប្តាហ៍នេះអ្នកណាមួយជាអ្នកឈ្នះចា៎នឹងខ្ញុំដោយខ្លួនឯងតែងតែគិតថាក្រុមនីមួយនីមួយម្នាក់ម្នាក់គឺចង់ឈ្នះរៀងៗខ្លួនប៉ុន្តែកាលណាគាត់ធ្វើប្រហែសចាអំពីបច្ចេកទេសនៅក្នុងការលេងធ្វើឲ្យបានលឿនចាគាត់នឹងបាត់បង់នៅភាពឈ្នះហ្នឹងសម្រាប់ខ្លួនគាត់តែបើគាត់ចេះទទួលការខុសត្រូវជាមួយនឹងពេលវេលាអារម្មណ៍របស់ខ្លួនឯងនោះគាត់នឹងបានទទួលនៅភាពជោគជ័យអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធី2 Eragol Eragol ទឹកសណ្តែកធម្មជាតិល្អសម្រាប់រាងកាយអ្នកចា៎បញ្ចាំនៅក្នុងពេលនេះសូមអញ្ជើញទទួលទស្សនាពីលក្ខន្តិកៈនៃការប្រកួតប្រជែងនៅក្នុងហ្គេមទី3ពាក់សំមាន់ផ្លុំទៀនបេក្ខជនតម្រូវពាក់សំមាន់រួចបន្តផ្លុំខ្យល់ចាញ់ពីក្នុងមាន់ដើម្បីបន្លត់ភ្លើងទៀនលក្ខណ្ឌបេក្ខជនមិនអនុញ្ញាតឲ្យឈានជើងចាញ់ពីគំនូសហាមឃាត់នោះទេទៀនដែលប៉ះឲ្យរលំឬរលន់ចាត់ទុកជាមោឃៈក្នុងរយៈពេល2នាទីបេក្ខជនណាអាចបន្លត់ភ្លើងទៀនបានច្រើនជាងនោះចាត់ទុកជាអ្នកឈ្នះបន្តពីទទួលទស្សនាអំពីលក្ខន្តិកៈហើយយើងចូលដល់ការប្រកួតតែម្ដងចាសូមអញ្ជើញក្រុមប៉ក្រហមក្រុមប៉សចាសូមអញ្ជើញយើងអាចមានសិតឈោងយើងអាចមានសិតដីបន្តែជើងនៅក្នុងកំដុកយើងចង់ឲ្យយ៉ាងម៉េចយ៉ាងម៉េចឯបានទាំងអស់ចង់ធ្វើឲ្យបានដល់បន្តែសំខាន់ទីងាយគឺជើងខ្លួនយើងហក់ទៅមុខឯមិនម៉េចគឺបានទាំងអស់គ្រប់យ៉ាងអូខេចាំ2នាទីត្រឹម5ចប់អ្នកទាំងអស់គ្នាអត់ឲ្យទៅដល់មុខទេត្រឹមប៉ុណ្ណឹងព្រោះឯងជិះវៀងការជួយខ្យល់អត់ឲ្យទៅដល់មុខទេណា4 5 6 1ចាប់តាមចូលចាប់តាមOkay.
ាសាមួយនេះតាន់ពេលជុំបិណ្ឌល្មមប្រិយមិត្តអើយគឺជាការពំទៀនប្រឡុតយើងជាឆ្ងល់គាត់ហេតុអីបានគាត់ពំទៀនមួយនឹងមិនរលត់សោះអញ្ចឹងកំឡាំងខ្យល់ហ្នឹងវាខ្សោយពេកអីតែតាមពិតឯងមើលមាត់គាត់ណែគឺមានប្រដាប់បើមិនអោយគាត់ហ្នឹងអាចខ្ជិបមាត់គាត់បានបាទអញ្ចឹងទៅគឺគាត់មិនអាចពំទៀនឲ្យងាយស្រួលនោះទេហើយខ្យល់ពីក្នុងពោះគាត់ទៀតសោតហ្នឹងគឺចេញមកច្រើនច្រើនមែនក៏ប៉ុន្តែបែកគ្នាក៏ប៉ុន្តែតាមរយៈអ្វីមាត់របស់គាត់គាត់ត្រូវតែបំពេញភារកិច្ចនេះឲ្យបានទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយទោះសល់ទៀនតែ2ទៀតតែប៉ុណ្ណោះដែលគាត់ត្រូវពន្លត់អូយកម្លាំងធាតរបស់គាត់ចេញពីខាងក្នុងគឺពិតជាមិនធម្មតាអ្នកជាទីក្រុមនឹងជាទីមេត្រីចាលោកអ្នកក៏បានសប្បាយរីករាយជាមួយនឹងកម្មវិធី Eragol Family Challenge របស់យើងគឺក៏បានឃើញអំពីសមត្ថភាពក្រុមពណ៌ក្រហមដែលជាអ្នកប្រកួតដោយស្រីម៉ៅចាបើថាបើនិយាយពីរឿងកាយវិការមិញហ្នឹងបាញ់និយាយឯងស្រីម៉ៅអូយនិយាយការពុតដូចមើលឃើញចឹងនិយាយការពុតដូចមើលឃើញមើលឃើញមែននិយាយនឹងសាក់ស្័យរស់នេះសាក់ស្័យរស់អូយមិនធម្មតាទេលោកអោចាឥឡូវនេះយើងចូលដល់ទូនីតិនៃក្រុមពណ៌សរបស់យើងវិញម្ដងប៉ុន្តែអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកអបធម្មនៃកម្មវិធីចាពី Eragol Eragol ទឹកសណ្ដែកធម្មជាតិល្អសម្រាប់រាងកាយអ្នកដែលធ្វើថ្មិញអត់អូនអត់ដែរបងដែរតែចាក់គីមកចាគីមកសម្រាប់ចិត្តថាលេងអត់លេងបងលេងត្រៀមរយៈពេល2នាទីណាចាំបងរត់ជូនអូខេមានសិទ្ធិនិយាយបានណាតែគាត់កុំចូលមកក្នុងណាយ៉ាត់ជួយខ្លុំគេខិតក្រោយតិច5 4 3 2នៅតំពីណាអូនតំពីណាទៀនឲ្យបងត្រូវនេះបន្ថែមទៅណាបាត់ហើយទៀនបងដាក់ទៅណាដើម្បីបន្ថែម1ចាប់ដើមវិញ្ញាសាពលុតទៀនទាន់ខែភ្ជុំក្រុមអៅសចាប់ដើមហើយគឺយើងមានកញ្ញាដ៏សោះស្អាតបរូបដែលគេត្រូវធ្វើបាបមាត់គាត់គឺមិនអាចខ្ជិបបានទេតែទោះបីជាយ៉ាងណាក៏ដោយកញ្ញារូបនេះមានសមត្ថភាពគ្រប់គ្រាន់ក្នុងការពលុតទៀនពីម្ដើមទៅម្ដើមគឺគាត់ឆ្ងោកឆ្ងោកយល់តែមែនតើពីបរិភោគភ្លើងទៀនទៀតនេះសំបីតែគូប្រជែងរបស់គាត់នឹងក៏ភ័យជំនួសគាត់ដែរអ៊ីធ្វើបានល្អហើយបែរសល់ពេលវេលាច្រើនផងក៏មិនដឹងខំហើយខំទៀតខំហើយខំទៀតមិនឲ្យខុសពីលក្ខន្តិកៈនេះអូយចង់ជុលទៅមុខបន្តិចទៅហើយអាមើលសាក់ភ្លុំសាទៀតមើល1 2 3ផែតអត់តន់លុតទៅថែមទៀតមកផែតទៀតអូយលុតភ្លាមទួលភ្លឹបតែម្ដងចាលោកអ្នកជាទីគោរពនិងជាទីមេត្រីលោកអ្នកពិតជារំភើបសប្បាយរីករាយជាមួយនឹងខ្ញុំ
ប៉ុន្តែសម្រាប់រវាងក្រុមប៉សនិងក្រុមក្រហមគាត់អត់រំភើបទេពេលនេះគាត់ចាប់ផ្ដើមភិតភ័យទាំងសងខាងថាតើអ្នកណាឈ្នះអ្នកណាចាញ់អញ្ចឹងលក្ខន្តិកៈរបស់យើងត្រូវតែគោរពតាមអូខេសូមជម្រាបជូនបន្ទុកតែម្ដងក្រុមទាំងពីរនេះកាត់បន្ទុកឬមួយមិនកាត់អូខេអូខេយើងនឹងធ្វើការកាត់បន្ទុកអ្នកទាំងពីរកាត់ថ្លៃណាបងពេលបើខ្ញុំទឹកមាត់ក៏អត់ឃើញហៀដែរខាងមកហៀក៏ខ្លះខ្លះទៀតចាហើយខ្ញុំក្រុមប៉សយើងនឹងត្រូវធ្វើការកាត់បន្ទុកពីរចំណុចចេញពីរចំណុចទី1គាត់បានឈានលើសចូលគំនុះនៅជើងខាងស្ដាំអូខេចំណុចទី2គាត់បានយកដៃទៅប៉ះនៅលើតុកកាត់2ចំណុចចាញ់ចាមិនតន់ប្រកាសថាអ្នកណាឈ្នះអ្នកណាចាញ់ទេណារីឯក្រុមពណ៌ក្រហមវិញតើកាត់ប្រមាណចំណុចចាញ់ប៉ុន្មានចំណុចចាញ់ខាងគេកាត់តែ2ចំណុចទេតើខាងក្រហមកាត់ប៉ុន្មានចំណុចបើសិនជាយើងអត់កាត់គឺបានន័យថាយើងត្រូវដាច់ខាត់ត្រូវតែឈ្នះប៉ុន្តែបើសិនជាកាត់ច្រើនជាងគេដាច់ខាត់យើងត្រូវតែចាញ់គេដូច្នេះក្រុមពណ៌ក្រហមត្រៀមណាបើសិនជាយើងកាត់បានន័យថាយើងចាញ់គេតែបើសិនជាយើងអត់កាត់បានន័យថាយើងឈ្នះគេអូខេក្រុមពណ៌ក្រហមត្រូវកាត់ប៉ុន្មានចំណុចចេញបៃនឹងកាត់ឡៃណាសាច់បៃកាត់ឡៃណាដល់គាត់ដល់ខ្លួនឯងខុសហ្មងអត់ដឹងទេក្រុមពណ៌ក្រហមនឹងត្រូវប្រកល់ជូន50ម៉ឺនរៀលខោលក្ខន្តិកៈតតែសោះចាដូច្នេះនៅក្នុងហ្គេមទី3នេះចាក្រុមប៉សទទួលបានបន្ថែម0រៀលអូខេយើងនៅមានហ្គេមទី4បន្តទៀតតម្រូវឲ្យក្រុមប៉ក្រហមនិងក្រុមប៉សលេងជាគូវិញម្ដងចាជួបគ្នានៅក្នុងវគ្គក្រោយអញ្ញាសម្រាប់មួយផ្លែផ្សេង